ព្រះភូមិមុខផ្ទះបានធ្លាក់សង្កត់ក្មេងប្រុសម្នាក់បណ្ដាលឲ្យស្លាប់យ៉ាងអាណោចអាធ័មក្មេងប្រុសម្នាក់ត្រូវបានព្រះភូមិខាងមុខផ្ទះធ្លាក់សង្កត់ពីលើបណ្ដាលឲ្យស្លាប់យ៉ាងអាណោចអាធ័មកាលពីវេលាម៉ោង 11:00 នាទីថ្ងៃទី11ខែឧសភាឆ្នាំ2024នៅចំណុចក្រមទី20ភូមិត្រាងឃុំអូតាគីស្រុកថ្មគូលខេត្តបាត់ដំបងសមត្ថកិច្ចបានឲ្យដឹងថាសពក្មេងប្រុសរងគ្រោះមានឈ្មោះសាវណ្ណឧត្តមភេទប្រុសអាយុ3ឆ្នាំរស់នៅភូមិផ្លូវដំរីក្រោមឃុំសឿស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យដែលមុនពេលកើតហេតុខណៈដែលឪពុកម្ដាយមិននៅផ្ទះក្មេងប្រុសរងគ្រោះនិងបាក់ពួកបងប្អូន2នាក់ផ្សេងទៀតបាននាំគ្នារត់លេងនៅមុខផ្ទះជុំវិញព្រះភូមិក្រោយមកក៏មានការភ្ញាក់ផ្អើលស្រែកឆោឡោទើបឈ្មោះឡេនដូចអាយុ35ឆ្នាំដែលត្រូវជាបងប្រុសជីដូនមួយចេញពីផ្ទះទៅមើលក៏ឃើញក្មេងប្រុសរងគ្រោះបែកមុខបែកមាត់ដោយសារព្រះភូមិធ្លាក់ត្រូវពីលើនិងបានដាច់ខ្យល់ស្លាប់ផងដែរក្រោយពេលកើតហេតុសមត្ថកិច្ចជំនាញបានចុះទៅពិនិត្យធ្វើកោសលវិច័យទៅលើសពនិងបានសន្និដ្ឋានថាក្មេងប្រុសរងគ្រោះពិតជាបានស្លាប់ដោយសារព្រះភូមិធ្លាក់ពីលើសង្កត់ពិតប្រាកដមែនបន្ទាប់មកបានធ្វើកំណត់ហេតុប្រគល់សពឲ្យក្រុមគ្រួសារដើម្បីធ្វើបុណ្យតាមប្រពៃណីក្បាលរថយន្តសម្រាប់សណ្ដោងទូកុងតឺន័របើកបុកម៉ូតូបណ្ដាលឲ្យក្មេងស្រីសិស្សសាលាម្នាក់បាក់ជើងក្បាលរថយន្តមួយគ្រឿងសម្រាប់សណ្ដោងកន្ទុយរ៉ឺម៉កដឹកទូកុងតឺន័របានបើកបោក្នុងល្បឿនលឿនជ្រុលទៅបុកម៉ូតូមួយគ្រឿងពេញទំហឹងកាន់ជាប់ពីលើបណ្ដាលឲ្យក្មេងស្រីសិស្សសាលាម្នាក់រងរបួសបាក់ជើងខាងស្ដាំបន្ទាប់មកត្រូវបានក្រុមសង្គ្រោះអង្គភាព711ដឹកបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យព្រះកុសមៈចំណែកអ្នកបើកបររថយន្តបានរត់គេចខ្លួនបាត់ហេតុការណ៍ខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង 3:45 នាទីរសៀលថ្ងៃទី11ខែឧសភាឆ្នាំ2024នៅចំណុចផ្លូវបំបែកជា4ស្ថិតនៅតាមផ្លូវបេតុងក្នុងដីឡូជប៉ុនភូមិកប់ភ្លុកសង្កាត់ភ្លើងឆេះរទេះខណ្ឌកំបោលរាជធានីភ្នំពេញរថយន្តបង្កខាងលើម៉ាក់ហ្វូយសូពណ៌សពាក់ស្លាកលេខភ្នំពេញ 3F9199 បើកបរដោយបុរសមិនស្គាល់អត្តសញ្ញាណម្នាក់ចំណែកក្មេងស្រីរងគ្រោះឈ្មោះឡាងចិន្តាអាយុ15ឆ្នាំជាសិស្សរៀននៅអនុវិទ្យាល័យចន្លុងមលូមានស្រុកកំណើតនៅភូមិថ្នោតក្រោមឃុំឫស្សីស្រុកស្រីសន្ធោខេត្តកំពង់ចាមសមត្ថកិច្ចបានប្រាប់ថាមុនពេលកើតហេតុភាគីទាំងពីរបានធ្វើដំណើរបញ្ច្រាស់គ្នាដោយក្មេងស្រីសិស្សសាលារងគ្រោះជិះម៉ូតូមួយគ្រឿងម៉ាក Honda Scoop 2ពណ៌ក្រហមពាក់ស្លាកលេខភ្នំពេញ 1LB0773 ធ្វើដំណើរតាមផ្លូវបេតុងក្នុងដីឡូជប៉ុននោះពីកើតទៅលិចហើយពេលដល់ត្រង់ចំណុចកើតហេតុស្រាប់តែត្រូវក្បាលរថយន្តសណ្ដោងរមាក់ដឹកទូកុងតឺន័រមួយបើកបរក្នុងទិសដៅពីជើងទៅត្បូងបុកពេញទំហឹងរួចកាន់ពីលើម៉ូតូជាប់បណ្ដាលឲ្យក្មេងស្រីរងគ្រោះរបួសធ្ងន់តែម្ដងសមត្ថកិច្ចបានប្រាប់ឲ្យដឹងទៀតថាបន្ទាប់មកអ្នកបើកបរបានរត់គេចខ្លួនបាត់ស្រមោលហើយក្មេងស្រីរងគ្រោះក៏ត្រូវបានក្រុមសង្គ្រោះអង្គភាព711ជួយដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យព្រះកុសមៈក្រោយពេលកើតហេតុកងកម្លាំងនគរបាលខណ្ឌកំបោលបានចុះទៅធ្វើការវាស់វែងរួចនាំយករថយន្តនិងម៉ូតូទៅរក្សាទុករងចាំដោះស្រាយគ្នានៅពេលក្រោយពីខ្ញុំបាទលុនឯក TV5 Online News